ជីវិតជាការឆ្លងកាត់បណ្ដុំនៃព្រឹត្តិការណ៍វិជ្ជមាននិងអវិជ្ជមាននិងពេលខ្លះលាយឡំចូលគ្នាមនុស្សមានសមត្ថភាពបន្សំខ្លួនប្រឈមនិងយកឈ្នះលើវាប៉ុន្តែដើម្បីធ្វើទៅបានយើងត្រូវការពេលវេលាដើម្បីបន្សំជួនកាលការបន្សំនោះមានការលំបាកធ្វើឲ្យយើងមិនស្រួលក្នុងចិត្តតែយ៉ាងណាក៏ដោយចិត្តរំភើបនោះហើយដែលជួយឲ្យយើងយកឈ្នះពុះពៀដើម្បីរកដំណោះស្រាយនិងសម្របខ្លួននឹងស្ថានភាពថ្មីក្នុងជីវិតគោលដៅកម្មវិធីនេះគឺបង្ហាញអ្នកពីវិធីយ៉ាងណាអាចធ្វើដូច្នេះបានមនុស្សជាច្រើនអាចរស់នៅក្នុងស្ថានភាពលំបាកដែលយើងមិនដឹងថាប្រឈមមុខយ៉ាងណាស្ថានភាពខ្លះហាក់ដូចជាសាមញ្ញក្នុងការដោះស្រាយប៉ុន្តែអាចប្រែក្លាយជាការតានតឹងខ្លាំងសម្រាប់គេក្នុងករណីបែបនេះវានាំឲ្យកើនឡើងចិត្តរំភើបនិងប្រតិកម្មអវិជ្ជមានដែលផ្លាស់ប្ដូរនិងបង្អាក់តម្លៃនៃបទពិសោធន៍វិជ្ជមានកាត់បន្ថយសមត្ថភាពក្នុងការដោះស្រាយបញ្ហានិងការលំបាកប្រឈមមុខនឹងរឿងរ៉ាវបែបនេះមនុស្សអាចប្រតិកម្មជាមួយចិត្តរំភើបអវិជ្ជមានដូចជាថប់បារម្ភឬធ្លាក់ទឹកចិត្តយំញឹកញាប់ជាងធម្មតានិងមានសញ្ញាផ្នែកសរីរៈដូចជាបេះដូងដើរញាប់បែកញើសមានអារម្មណ៍ដូចស្លាក់អ្វីមួយនៅក្នុងបំពង់ខ្យល់ក្នុងករណីខ្លះអ្នកអាចបាត់បង់ចំណាប់អារម្មណ៍ទៅលើអ្នកដទៃនិងសកម្មភាពផ្សេងភាពសោកសៅជារឿងធម្មតានិងជាចិត្តរំភើបមួយដែលមានប្រយោជន៍សម្រាប់មនុស្សបញ្ហាលេចឡើងនៅពេលដែលភាពសោកសៅនៅបន្តក្នុងរយៈពេលយូរនិងខ្លាំងដែលហាក់ដូចជាមិនមានទីបញ្ចប់សញ្ញាផ្សេងទៀតនៃការធ្លាក់ទឹកចិត្តមានដូចជាការរំខានក្នុងការគេងអស់កម្លាំងហត់នឿយគ្មានកម្លាំងនិងមានបញ្ហាក្នុងការទទួលទានកើនឡើងឬបាត់បង់ចំណង់អាហារនៅក្នុងពេលជាច្រើនមនុស្សអាចសម្របខ្លួនបានយ៉ាងល្អនិងយកឈ្នះការលំបាកបានដោយខ្លួនឯងនៅពេលខ្លះទៀតយើងយល់ថាដូចត្រូវស្ថានភាពលំបាកមកគ្រប់គ្រងយើងទទួលបានបទពិសោធន៍អវិជ្ជមាននិងចិត្តរំភើបខ្លាំងក្លាដូចជាធ្លាក់ទឹកចិត្តនិងថប់បារម្ភមានភាពខុសប្លែកគ្នាវាងបុគ្គលនៅក្នុងទំនោរប្រតិកម្មច្រើនឬសម្របខ្លួនទៅនឹងភាពតានតឹងចិត្តបន្តិចបន្តួចគ្រប់គ្នាក៏មានធនធានផ្លូវចិត្តខុសគ្នាដើម្បីដោះស្រាយស្ថានភាពលំបាកឬតានតឹងផងដែរមានជំនាញនិងភាពខ្លាំងជាច្រើនដែលអនុញ្ញាតឲ្យយើងឆ្លើយតបបានល្អទៅនឹងលំនឹងចិត្តប្រៀបដូចជារបាំងការពារផ្លូវចិត្តដែលជួយឲ្យយើងស៊ាំនឹងការលំបាកនិងស្ថានភាពតានតឹងកម្មវិធីនេះត្រូវបានបង្កើតឡើងដើម្បីផ្ដល់ធនធានផ្លូវចិត្តទាំងនោះ